ដើម្បីអាចជោគជ័យនៅក្នុងជីវិតនិងអាជីវកម្មតែត្រូវធ្វើដូចម្តេចខ្លះនិងត្រូវរៀនពីអ្វីខ្លះនេះជាសំណួរដែលមនុស្សទូទៅចង់ដឹងជារឿយៗពីបុគ្គលដែលពួកគេចាត់ទុកថាជាបុគ្គលជោគជ័យជេកម៉ាដែលត្រូវបានគេចាត់ទុកថាជាបុគ្គលដែលជោគជ័យបំផុតម្នាក់ផងដែរនោះតែងតែបានធ្វើការចែករំលែកនូវគំនិតនិងបទពិសោធន៍នៃការធ្វើអាជីវកម្មឲ្យជោគជ័យជារឿយៗថ្ងៃនេះយើងធ្វើការចែករំលែកនូវគំនិតល្អៗនិងទស្សនៈនៃការធ្វើជំនួញរបស់លោក1រៀនពីកំហុសឆ្គងរបស់អ្នកដទៃ Learn from the mistakes the other people no matter how smart you are you will encounter these mistakes you learn from mistakes not because you will be able to avoid mistakes you will able to when these mistakes come they suffer comes you know how to deal with it កំហុសវាជាមេរៀនមួយដែលមានតម្លៃបំផុតក្នុងការបង្ហាញផ្លូវអ្នកថាតែផ្លូវមួយណាដែលនាំអ្នកឆ្ពោះទៅរកភាពជោគជ័យយ៉ាងពិតប្រាកដអ្នកមិនចាំបាច់បង្កើតកំហុសដោយខ្លួនឯងគ្រប់ពេលវេលានោះទេដើម្បីរៀនតែអ្វីដែលអ្នកត្រូវរៀនគឺរៀនពីកំហុសឆ្គងរបស់អ្នកដទៃព្រោះថាអ្នកគ្មានពេលវេលាគ្រប់គ្រាន់ដើម្បីរៀនអស់នោះទេនៅកំហុសឆ្គងរបស់អ្នកដូច្នេះវិធីសាស្ត្រដែលធ្វើឲ្យអ្នកទទួលបានភាពជោគជ័យលឿនបំផុតនោះគឺត្រូវរៀនសូត្រពីកំហុសឆ្គងរបស់អ្នកដទៃឬបុគ្គលជោគជ័យ2មើលឃើញបញ្ហាគឺជាឱកាសមហាសេចក្ដីមកមានការជឿជាក់ថាឱកាសដែលធ្វើឲ្យអ្នកទទួលបានភាពជោគជ័យក្នុងអាជីវកម្មគឺវាតែងតែបង្កប់ខ្លួននៅក្នុងបញ្ហាអ្នកត្រូវតែរកឲ្យឃើញពីឱកាសដែលមាននៅក្នុងការប្រកួតប្រជែងដែលមាននៅក្នុងបញ្ហាឬឧបសគ្គហើយធ្វើការដោះស្រាយនិងឆ្លងកាត់វាឲ្យបាន This world today is full of challenges and opportunities 2000 years ago full of challenges and opportunities and I'm sure 2000 years later full of challenges and opportunitiesThere's always, it depends on how you look at. Somebody look at this challenge as opportunity. Young people always say there's no opportunity. I complain a lot when I was young because I think Bill Gates took all the opportunities for the Microsoft, the Steve Jobs, all these guys. There's no job, there's no great big stuff left for us. But I think opportunity always lies in the challenges.Always lies in the complaints. If you can solve the challenge, you will be successful. The big challenge you solve, the big problem, or the big opportunity you have. បី ត្រូវចេះរស់នៅឲ្យមានក្តីសុខ ស្ថាបនិក អាលីបាបា រូបនេះបានលើកឡើងថា ជីវិតរបស់មនុស្ស វាហាក់ដូចជាការដើរផ្សងព្រេងមួយអញ្ចឹង មនុស្សដែលកើតមកនៅក្នុងផែនដីនេះ គឺដើម្បីសប្បាយនឹងជីវិតរបស់ខ្លួន ដើម្បីឲ្យសប្បាយបាន ដំបូងអ្នកត្រូវតែមានសុខភាពល្អជាមុនសិន ជួយអ្នកកំពេចថាសុភមង្គលនិងសុខភាពល្អ ជាអ្វីដែលមនុស្សកើតមកនៅក្នុងផែនដីនេះ តែងតែប្រាថ្នាចង់បានជានិច I think life is a journey. You come to this world is to enjoy the life, to be happy and healthy.So the day when you leave the world and you say, I'm happy in my life, I'm healthy in this life, because if you're not healthy, you will never be happy. So I believe happy and healthy are the things the human being always looking for. And I think next to 30 years, because of the technology, the life science is going to change a lot. And people is going to live longer. But when you can live longer, does not necessarily live healthier.So if you're not healthy, how can you be happy? If you live longer, if you're not happy, why you live there?